ស្តីបងប្អូនប្រិយមិត្តជាទីគោរពនិងជាទីរាប់អានខណៈពេលនេះបងប្អូនកំពុងតាមដានទស្សនាវីដេអូដែលធ្វើការផ្សាយផ្ទាល់ចេញពី IT សោកស្រែវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូនតាក់ទងជាមួយនឹងរបៀបនៃការដំឡើងកម្មវិធីដើម្បីអាចឲ្យយើងគ្រប់គ្រងទិន្នន័យលើទូរស័ព្ទ iPhone ដូចជាការយករូបថតចេញឬក៏ចង់ដាក់រូបថតចូលចង់ដាក់បទចម្រៀងដកចេញដកចូលឬក៏យើងអាច transfer data ទៅវិញទៅមករវាងទូរស័ព្ទ iPhone ក៏ដូចជា computer អញ្ចឹងអ្វីដែលបងប្អូនត្រូវធ្វើនោះបងប្អូនត្រូវចូលមកកាន់ Safari ឬក៏ចូលទៅកាន់ Opera ឬក៏ចូលទៅកាន់ browser ណាមួយដែលបងប្អូនស្រឡាញ់ពេញចិត្តហើយនឹងចូលចិត្តប្រើតើលើខ្ញុំចូលមក website មួយបាទខ្ញុំវាយពាក្យថា iTool 4បាទកម្មវិធី iTool 4គឺជាកម្មវិធីសម្រាប់អនុញ្ញាតឲ្យបងប្អូនទាំងអស់គ្នាអាចធ្វើការ transfer data រវាង iPhone ជាមួយនឹង MacBook បាទជាទូទៅយើងប្រើកម្មវិធី Siri Tool នៅលើ Windows តែសម្រាប់នៅលើ Mac វិញគឺយើងត្រូវប្រើកម្មវិធីនេះបាទអញ្ចឹងយើងចូលមកកាន់ website official គឺ itool4.com ចូលនឹងមកបាទចូលរនេះគឺបងប្អូនចុចនៅលើពាក្យថា download បាទបន្តមកទៀតបងប្អូនសូមយកពាក្យថា download ទៀតបាទបន្តមកទៀតបងប្អូនអូទៅក្រោមបាទអូទៅក្រោមអឺសូមបងប្អូនជ្រើសរើសសម្រាប់ Mac បាទនេះវាមានសម្រាប់ Windows និងសម្រាប់ Mac អញ្ចឹងបងប្អូនដែលប្រើ Mac យក Mac បងប្អូនដែលប្រើ Windows យក Windows ណាជាងយើងយក Mac មកបាទនេះ download មកហើយអញ្ចឹងយើងអត់មានធ្វើអីទេចុចពី download នឹងមកបាទបាត់នេះចោលបាទវាចេញមកបែបនេះអញ្ចឹងបងប្អូនចុចនៅលើនឹងពីរដងទៀតបាទយកពាក្យថា open បាទបន្តមក continue ហើយសឹកអញ្ចឹងវាធ្វើការ download ទៅបាទបាទអញ្ចឹងយើងត្រៀម iPhone សម្រាប់បង្ហាញបងប្អូនបាទបាទ line នេះគឺយើងវាយលេខកូដកុំព្យូទ័រយើងenter មកបាទបន្តមកវាកំពុងតែធ្វើការ install គឺវាត្រៀមទូរស័ព្ទរបស់យើងសម្រាប់បង្ហាញបងប្អូនអូខេបន្តមកវាធ្វើការ download ចប់ install ចប់ហើយយើង finish ហើយយើងបិទវាចោលហើយវា load មកបាទរូបរាងវាគឺក្បាលទន្សាយដែលមានឆែប Pro បាទបាទលោតមកហើយចាំតិចបាទលោតបែបនេះអញ្ចឹងបងប្អូនសូមធ្វើការដោត iPhone យើងចូលមកដើម្បីបង្ហាញតិចបាទបាទបន្តមកតិចបងប្អូនដោះសោនៅលើទូរស័ព្ទរបស់យើងបើសិនទូរស័ព្ទមានសោហើយបើសិនជាវាឲ្យលោតពាក្យថាត្រាស់មកមុតត្រាស់លើរបស់យើងទៅបាទអូខេហើយ continue បាទនេះគឺវាបានស្គាល់ទូរស័ព្ទរបស់ខ្ញុំទៅហើយខ្ញុំគឺ iPhone 7 Plus បាទនេះយើងអាចប្រើប្រាស់ក្នុងការទាញយកបាទកម្មវិធីហើយឬក៏ install កម្មវិធីពីក្រៅយករូបថតចេញចូលដែលប្រើពាក្យថា import export ហើយយើងចង់បាទបាទបើសិនជាយើងចង់យករូបថតចេញយើងអាចយកពាក្យថា import ហើយបើយើងចង់នាំចូលយើងអាចដាក់ចូលតាមពាក្យថា import ហើយនាំចេញយកពាក្យថា exportបាទបាត់ចម្រៀងក៏ដូចគ្នាគឺយើងអាច transfer ទៅវិញទៅមកបានដូចជាវីដេអូនេះក៏បានដែរនេះឥឡូវឧទាហរណ៍ថាខ្ញុំចង់ដាក់វីដេអូចូលយកពាក្យថា import មួយហើយបាទចឹងតាក់ទងជាមួយនៅវីដេអូក៏យើងអាចដាក់ចូលបានដែរស្រាប់តែបងប្អូនចង់ប្រើអូខេយើងអាចប្រើតាមកម្មវិធីនេះដើម្បីប្រើប្រាស់នៅទូរស័ព្ទក្នុងការ transfer ក្នុងការ backup ក្នុងការ restore ផ្សេងៗបាទអរគុណចំពោះការទេសនាជួបគ្នានៅវីដេអូក្រោយទៀតពីខ្ញុំបានតារា Finance